ពួក <medio> នេះស្រាវជ្រាវបរទេសដបានចਿੰញជូលញឹកញាប់ប្រតិកម្ពុជាក្រោយករលំរលីតទៅនៃផ្នែកក្រហមជាពិសេសក្នុងទសវត្សរ៍ទី80និងទី90ដើម្បីសិក្សាពីតະរវ័តនៃរបបខ្មែរក្រហមសត្វតាអាងថាពួកមេខ្មែរក្រហមដូចយ៉ាងពលពតនូនជីអ៊ីងសារីខ িউ សំផនលកសត្វជាអ្នកជីតនិយមមុននិងក្រោយជាគមឹនីស យន si <karen> ្តតាមការវិភាគស៊ីជម្រៅរបស់ពួកអ្នកស្រាវជ្រាវបារតីទាំងជាដដែលជីតនីយមរបស់ពួកមេខ្មែក្រហមជាជីតនីយមអបខ្ពើមបារតីនិងប្រកិនពូចាស់តើហេតុអ្វីបានជាពួកមេខ្មែក្រហមដើមឡើយសុទ្ធសឹងជាអ្នកជីតនីយមកាយរករខើនចំណម្លើយនេះក្នុងសំណួរនេះនៅក្នុងប្រតិបត្តិប្រវត្តិសាស្ត្រខ្មែរតាំងពីសម័យអានានិកុមបារង រੂដដល់ឆ្នាំ1953ឆ្នាំដែលកម្ពុជាទទួលបានឯករាជ្យជាបឋមគូលីត្រដងបន្តិចថានៅខែសីហាឆ្នាំ1975បួនខែប៉ុណ្ណោះក្រុបពីខ្មែរក្រហមដណ្ដើមកាន់កាប់បានទីក្រុងភ្នំពេញសលុតសដែលគេមិនទាន់ដឹងនៅឡើយថាជាប៉ុលពតថ្លែងសនរកថាមួយនៅចម្ពោះមុខយោធាជាង3000អ្នក ពលពតក៏លึกឡើងជាអាថានៅក្នុងប្រវត្តិសាស្ត្ររបស់យើងរយៈពេលជីវិត2000ឆ្នាំមិនដែលមានទេការរំដោះប្រទេសជាតិយើងបានទាំងស្រុងបែបនេះនឹងមិនដែលមានទេការទទួលបានឯករាជ្យពេញលិញបែបនេះពលពតបន្តទៀតថាគឺប្រជាជាតិខ្មែររាជាខ្មែរយុទ្ធាបដិវត្តន៍និងបកកុំមូនីសកម្ពុជាជាអ្នករំដោះប្រទេស នឹងប្រជារាស្ត្របានទាំងស្រុងនឹងជាស្ថានភាពពីប្រមាណ clear ខាងលើនេះរបស់ពលពតស្ដែងឲ្យឃើញនៅធាត២ច្បាស់ក្រឡែតរបស់ពួកមេខ្មែរក្រហមទី1គឺជាតិនិយមដែលយឺននៅបង្ហាញនៅពីក្រៅថាជាជាតិនិយមដែលមានលក្ខណៈជ្រុលហួសហេតុនិងទី2គឺទូឯកនិយមទាំងនេះមានន័យថាសម្រាប់ពួកមេខ្មែរក្រហម គ្មានអ្នកណាស្រឡាញ់ជាតិជាងពួកខ្លួនហើយគ្មានអ្នកណាពូកែដល់ពួកខ្លួនហើយនឹងគ្មានដំណាក់កាលប្រវត្តិសាស្ត្រណាមួយល្អជាងរបបគ្រប់គ្រងរដ្ឋរបស់ពួកខ្លួនទីដែលរុងរឿងលើសសម័យអង្គរទៅទៀតស្ដាប់ពលពតទៅគឺហាក់ដូចជាប្រជារាជកម្ពុជាជាទីសកលបរទេសជាតិ2000ឆ្នាំនឹងទីតត្រូវបានរំដោះពីភាពខ្ញុំគេនឹងពីភាពខ្ញុំបរទេស ដោយបដិវត្តខ្មែរក្រហមនៅក្នុងពេលនេះទេបងស្ដាប់ពលពតទៅគឺហាក់ដូចជាកម្ពុជានៅក្នុងប្រវត្តិសាស្ត្រដ៏យូរលង់របស់ខ្លួនមិនដែលស្គាល់ការផ្លាស់ប្ដូរម្ដងណាឡើយហើយទើបតែឆ្លងកាត់ការផ្លាស់ប្ដូរស៊ីជ្រៅជាលើកទី1បងអស់នៅក្នុងពេលនេះទេបងដោយសារតែបដិវត្តខ្មែរក្រហមដោយសារតែកុំមុនីសកម្ពុជាជារួមសម្រាប់ពលពត នៅក្នុងប្រវត្តិសាស្ត្រជាតិ2000ឆ្នាំរបស់កម្ពុជាគឺមានតែក្នុងសម័យខ្មែរក្រហមមួយគត់ដែលមੂទនៈភិបជាតិអាចលេចចិញ្ញយ៉ាងភពផលនឹងដោយគ្មានការភិតភ័យពីក្រអៅបេះដូងរបស់ប្រជារាជកម្ពុជាទោះជាមិនអាចយកជាសច្កាបានក៏ដោយត្បិតសុខសឹងជាពាក្យឃោសនាសម័យខ្មែរក្រហមក៏សម្តីប្រមាណមួយនេះរបស់ពលពត ស <Sardf> ្ដេចអឃើញលូការពិតមួយប្រកែកមិនបានដែលពួកអ្នកជាដឹងខ្មែរក្នុងសម័យអណានិគមបារាំងបានផ្ដើមរៀនសូត្រជាស្ទាត់ដោយសារតែលទ្ធផលនៃការសិក្សាស្រាវជ្រាវកាលចំនួននោះរបស់អ្នកប្រាជ្ញបារាំងមួយក្រុមតូចការពិតនោះគឺនៅក្នុងប្រវត្តិសាស្ត្រដ៏យូរលង់របស់ខ្លួនកម្ពុជាតែងតែត្រូវបានឈ្លានពាននិងកាន់កាប់ដោយសៀមដែលជាប្រទេសថៃបច្ចុប្បន្ន នឹងដោយយូណានាំដែលជាប្រទេសវៀតណាមបច្ចុប្បន្នការពិតមួយទៀតដែលអ្នកចេះដឹងខ្មែរស្រកកពួកមេខ្មែរក្រហមបានរីនសូទចេះស្ទាត់ក្នុងសម័យអាណានិគមបារាំងតាមរយៈលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់ពួកអ្នកប្រៃបារាំងគឺក្នុងរយៈពេល7600ឆ្នាំពីសតវតី9រហូតដល់សតវតី14 កម្ពុជាជារាជជាណាចក្រមួយដែលមានអធិពលខ្លាំងជាងគេបំផុតនៅអាស៊ីអាគ្នេយ៍ក្នុងអំឡុងពេល6សតវត្សនៃសម័យកាលដ៏រុងរឿងនោះទឹកដីប្រទេសកម្ពុជាលាតសន្ធឹងនៅទិសអាគ្នេយ៍ទៅដល់សមិទ្ធិន្ទានខាងត្បូងដោយគ្របដណ្ដប់ទៅលើបៃខាងត្បូងទាំងស្រុងនៃប្រទេសវៀតណាមបច្ចុប្បន្ននៅខាងជើងទៅដល់ជិតមាត់ទ្វារនៃប្រទេសចិន ដោយក្របយកសឹងទាំងមូលប្រទេសឡាវបច្ចុប្បន្នរៀននៅខាងលិចជាក្រពុបខ្មែរកាលសម័យនោះលាតសន្ធឹងទៅឆ្ងាយហួសដែនដីនៃប្រទេសថៃបច្ចុប្បន្នក្របយកមួយភៀកធំនៃប្រទេសភូមិនាបច្ចុប្បន្ននៅបែកនៀរដែីវិញទៅដល់តំបន់ទួលដែនបច្ចុប្បន្នរវាងប្រទេសថៃនិងប្រទេសម៉ាឡេស៊ីទន្ទឹមនេះអ្នកចេះដឹងខ្មែរស្រកពួកមេខ្មែរក្រហម ក៏សុទ្ធតែបានយល់ដឹងដូចគ្នាដែរថាក្រោយមកទៀតចាប់ពីសតវតី14តទៅជាក្របខ័ណ្ឌខ្មែរផ្ដើមធ្លាក់ខ្សត់ខ្សោយនិងរួយទូចទៅទូចទៅរហូតដល់រលីងសឹងបាត់បង់អស់រលីងទឹកដីដោយសារតេកាឈ្លានពៀនពីសំណាក់សៀមនៅខាងលិចពីសំណាក់យូណានមនៅខាងកើតនិងដោយហេតុតែខ្សត់ខ្មែរគិតតែពីដណ្ដើមអំណាចគ្នា គីបិសិណៅសតវតិ17មរងហើយដោយសារតែពួកអ្នកប្រាជ្ញបារាំងមួយក្តាប់តូចដែលបានសិក្សាស្រាវជ្រាវនិងចងក្រងឡើងនៅប្រវត្តិសាស្ត្រកម្ពុជាពួកអ្នកចេះដឹងខ្មែរមួយក្រុមដែលក្រោយមកคลายជាមេខ្មែរក្រហមសុទ្ធតែបានរៀនសូត្រចេះដឹងថា ខ្មែរជាពុជសាមួយខ្លាំងពូកែរហូតដល់អាចសង់ប្រាសាទអង្គវត្តបានមិនមែនជៃដុនឡើយដែលប្រាសាទអង្គវត្តជាប្រភពសឹងតែមួយគត់នៃមោទនភាពរបស់ពួកអនាគតនៃខ្មែរក្រហមហើយក៏មិនមែនជៃដុនឡើយដែលប្រាសាទអង្គវត្តជាប្រភពសឹងតែមួយគត់នៃមោទនភាពរបស់អ្នកជាតិដឹងខ្មែរគ្រប់ចំនួនតរហូតមកទល់សពថ្ងៃ ជាស្ដែងតាំងពីកម្ពុជាបានទទួលឯករាជ្យពីបារាំងនៅឆ្នាំ1953មកប្រាសាទអង្គរវត្តត្រូវបានប្តេកជួបជានិរន្តនៅលើទ ung ជាតិនៃគ្រប់របបនយោបាយជាបន្តបន្ទាប់រួមទាំងនៅលើទ ung ជាតិនៃរបបកម្ពុជាប្រជាធិបតេយ្យរបស់ពលពតផងប៉ុន្តែតន្ទឹមនេះក្រមអណានិគមបារាំងពូអនាគតមេផ្នែកក្រហម ក៏ដូចពួកអ្នកចេះដឹងផ្លែជាទូទៅក al ចំនួននោះដែរសត្វតេបានធំដឹងក្តីនៅក្នុងភាពឈឺចាប់ដល់ហេតុតែនយោបាយឬអើងរបស់បារាំងហេតុអ្វីពីព្រោះក្នុងអំឡុងពេល90ឆ្នាំនៃវត្ថមានរបស់ខ្លួននៅស្រុកខ្មែរបារាំងចាត់ទុកជនជាតិយួនណាមថាជាពុទ្ធសាអមួយឆ្លាតនិងឧស្សាហ៍ហើយចាត់ទុកជនជាតិខ្មែរថាល្ងង់និងខ្ជិល រ ূহ ដ៏មានពាក្យនយោជលេងសើចថាជួនជីតយួនប្រឹងប្រែងដាំស្រូវឯដោះជួនជីតខ្មែរអង្គុយសម្លឹងមើលស្រូវដោះជួនជីតឡាវដេករំភើយស្ដាប់ស្រូវដោះដូចគ្នាចឹងដែរនៅក្នុងសៀវភៅមួយក្រមចំណងជើងថា Friend Indochina James Sai នៅឆ្នាំ1937អ្នកនិពន្ធអាមេរិកកាំង Virginia Thompson បានសិស្សអំពីជំនឿជាតិខ្មែរនិងស្រុកខ្មែរក្រុមការត្រួតត្រារបស់បារាំងជាអាថាមើលតើឃើញថាខុសគ្នាឆ្ងាយណាស់អតីតកាលរបស់ពូជសាសន៍ខ្មែរគឺជាសម័យកាលមួយសែនត្រចះត្រចង់បច្ចុប្បន្នកាលគឺជាស្ថានភាពមួយចម្លែកពូជសាសន៍មួយនេះគ្មានខ្វល់អ្វីនិងរំភើយមែនទេរៀនតទៅអនាគតវិញ បុជសាសនេះអាចនឹងរលាយសូន្យសុងតែម្ដងវឺជីនៀថម슨រៀបរាប់បន្តតិថាខ្មែរនឹងមិនអាចពូកែដូចដូនតាសម័យអង្គររបស់ខ្លួនឡើយនៅលើវិស័យសិល្បៈនយោបាយនិងពុទ្ធចក្រខ្មែរអាចនឹងដាច់ពូជនៅចំពោះមុខការហ៊ូជូល model ស្រុកខ្មែរយ៉ាងគគុកក ꀀ របស់យួនអណាំជីវភាពកាលសម័យនោះ បុយយូណានាំជុំរួនលើទឹកដីខ្មែរច្រើនណាស់មូលហេតុគឺមកពីបារាំងដែលវីតម្លៃបែបរឹសអើងថាជុនជីតយូនឆ្លាតនិងឧស្សាហ៍ជាងជុនជីតខ្មែរបានសមរੂលឲ្យជុនជីតយូណានាំច្រើនសន្តិគមសន្តិភាពជួលមកធ្វើការនៅស្រុកខ្មែរក្នុងនាមជា ಮಂತ್ರಿ រដ្ឋាភិបាលកម្មកក្នុងកសិកដើម្បីប្រយោជន៍រដ្ឋាភិបាលនយោបាយនិងសេដ្ឋកិច្ច របបអញ្ញាធរអណានិគមបារាំងនៅលើវិស័យអប់រំក៏ដូចជាយ៉ាងដែរបារាំងឲ្យតម្លៃដល់យួនណាមជាងខ្មែរជាក់ស្ដែងនៅភ្នំពេញមានសាលាខ្មែរបារាំងតិមួយគត់នោះគឺអនុវិទ្យាល័យស៊ីសវັດដែលត្រូវបានប្រែក្លាយទៅជាវិទ្យាល័យស៊ីសវັດនៅឆ្នាំ1935ទៅប៉ុណ្ណោះបានន័យថាមុនឆ្នាំ1935គូនខ្មែរណាដែលចង់បន្តការសិក្សា ដល់ថ្នាក់វិទ្យាល័យត្រូវទៅរៀននៅហាណូយឬនៅសៃកុននិយាយរួមអារម្មណ៍របស់ពួកអ្នកជាដឹងខ្មែរស្រកពួកមេខ្មែរក្រហមដែលបានឆ្លងកាត់សាលារៀនក្នុងសម័យត្រួតត្រារបស់បារាំងសេដ្ឋីដកជាប់តដោយមនុស្សសេចក្ដីតារួមនិងដូចគ្នាសឹងបេះបិទមួយនោះគឺនៅមកខាងពួកគេមានមោទនភាពក្រៃលែងក្រោយពីបានរៀនចេះដឹងតាមរយៈលទ្ធផល ໃນការສ rau ជ្រຽວຂອງນັກປราช္ສາດបារັງមួយក្រុមໂຕຈທ້າໃນក្នុងອະດິດຕະກາລມັນឆ្ងາຍປະມານຫຼາຍຈັກກະພົບໄຄ່ມີອັດຕິປຸນຄັງជាងກີບໍາພັດລີຍໄຄ່ຈິປູຈາປູກແກជាងກີບໍາພັດໃນອາຊີອາຄະນີ້ໃນມະຄັງຕິດໃນກ່ອງການຕຣຸດຕຣາຂອງបារັງຜູ້ນັກເຈດຶງໄຄ່ស្រកໍພວກເມຍໄຄ່ກໍຮົມផ្ដើមមានມະນະສິກາជីດນິຍົມជីດນິຍົມນຸດຕິດສາວຂອງພວກគេ សិទ្ធិមានបង្កប់ទៅដោយធាតមួយចំនួនដែលប្រមាណទស្សវត្សរ៍ក្រោយមកខ្លាយជាគ្រឿងផ្សំដ៏សំខាន់មួយនៃមនោគមវិជ្ជាផ្នែកក្រមរហមនោះគឺការស្អប់ខ្ពើមបរទេសនិងការប្រកាន់ពូជសាសន៍នៅសប្តាហ៍ក្រោយខ្ញុំនឹងសិក្សាពីហេតុផលនៃជាតិនយមស្អប់ខ្ពើមបរទេសនិងប្រកាន់ពូជសាសន៍របស់ពួកមានផ្នែកក្រមរហម